កម្ពុជាសម្រេចចិត្តដកខ្លួនជាម្ចាស់ផ្ទះភ្លាមៗនិងលែងប្រកួតក្នុងកម្មវិធី Miss Grand International ទៀតហើយកាលពីថ្មីៗនេះផេកផ្លូវការរបស់កម្មវិធីលំដាប់ពិភពលោក Miss Grand International បានប្រកាសដំណឹងដ៏គួរឲ្យសោកស្ដាយមួយពាក់ព័ន្ធនឹងការផ្លាស់ប្ដូរម្ចាស់ផ្ទះនៅក្នុងនោះ MGI បានប្រកាសថាប្រទេសកម្ពុជាលែងធ្វើជាម្ចាស់ផ្ទះនៃកម្មវិធី Miss Grand International ទៀតហើយចំណែកឯមូលហេតុនោះគេបានដាក់ថាក្រុមការងាររបស់ប្រទេសកម្ពុជាគឺមិនបានធ្វើកម្មវិធីនេះបន្តទៀតនោះទេហើយត្រូវដកខ្លួនភ្លាមៗមិនតែប៉ុណ្ណោះគេបានផ្ទេរសិទ្ធិធ្វើជាម្ចាស់ផ្ទះនេះទៅកាន់ប្រទេសថៃវិញដែលនឹងប្រារព្ធធ្វើកម្មវិធីចាប់ពីថ្ងៃទី7ខែតុលាខាងមុខនេះតទៅជាមួយគ្នានេះភេកផ្លូវការរបស់កម្ពុជាបានប្រកាសដំណឹងថាកម្ពុជាដកខ្លួនចេញព្រោះតែខាង MGI មិនគោរពសិទ្ធិកម្ពុជាដែលជាម្ចាស់ផ្ទះទើបធ្វើឲ្យយើងផ្ដាច់ខ្លួនចេញលែងប្រកួតតែម្ដងយោងទៅតាមសេចក្តីប្រកាសជាផ្លូវការដែលត្រូវបានបង្ហោះនៅក្នុងផេក Miss Grand Cambodia បានរៀបរាប់ដូចតទៅពួកយើងមានការសោកស្ដាយក្នុងការជួបដំណឹងថា Miss Grand Cambodia បានផ្ដាច់កុងត្រាជាមួយនឹង Miss Grand International ហើយដោយយោងទៅតាមក្រុមការងារ Miss Grand International มันមានការគោរពចំពោះកម្ពុជាដែលជាម្ចាស់ផ្ទះនិងมันមានការសហការជាមួយក្រុមការងារខាងកម្ពុជាយើងគួរបញ្ជាក់ឲ្យដឹងដែរថាលោក Nawat Isara Krisil គឺជាម្ចាស់កម្មវិធីមួយនេះហើយប្រទេសកម្ពុជាគឺជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2024ផ្ទុយទៅវិញក្រុមការងារតំណាងឲ្យកម្ពុជាបានដកខ្លួនចេញពីការប្រារព្ធកម្មវិធីនេះចំណែកឯបញ្ហាផ្ទៃក្នុងយ៉ាងណានោះមហាជនពិតជាមានការខកចិត្តនិងខឹងសម្បាចំពោះ MGI មែនទែនដល់ថ្ងៃប្រកួតហើយបើជាមានការរកម្មរកុសមិនគោរពសិទ្ធិម្ចាស់ផ្ទះដែលធ្វើឲ្យកម្ពុជាឈានដល់ការសម្រេចចិត្តដកខ្លួនចេញយ៉ាងណាមិញបបោកញ្ញាដែលក្រមកុដតំណាងឲ្យប្រទេសកម្ពុជានៅក្នុងឆ្នាំ2024គឺកញ្ញាប៊ីសុធារីមានរូបសម្បត្តិស្រស់ស្អាតនិងមានសមត្ថភាពគ្រប់គ្រាន់ដែលនឹងត្រូវទៅប្រកួតដណ្ដើមយកមកុដជា Miss Grand International នៅប្រទេសថៃប៉ុន្តែគួរឲ្យសោកស្ដាយកម្ពុជាលែងចូលរួមប្រកួតតទៅទៀតហើយ។